បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងមកហាអ្នកនរគ្នាពីកន្លឹះមួយដើម្បីបិទមុខងារcall តាមរយៈ Telegram ពីដែរសាច់ញាតិក៏ដូចជាក្រុមការងារយើង call មកគឺវាចូលនៅក្នុង call phone នេះអញ្ចឹងវាមានភាពអញ្ញាញ៉ៃក៏ដូចជាមានការបែកធ្លាយបើសិនអ្នកនរគ្នាពេលដែលយើងឆែកទូរស័ព្ទទៅវាឃើញ recent call នៅក្នុង phone បាទអញ្ចឹងដើម្បីបិទបានអ្នកនរគ្នាប្រើ iPhoneគឺចូលទៅក្នុង Telegram បន្តមកទៀតអ្នកអរគ្នាចូលនៅក្នុង Privacy and Security រួចហើយអ្នកអរគ្នាចុចយក call បាទបន្តមកទៀតអ្នកអរគ្នាចុចបិទ iOS call បិទមុខងារនឹងមកភាសាខ្មែរមានន័យថារួមបញ្ចូលគ្នាអញ្ចឹងបិទមុខងារនឹងមកពេលដែល call បាទវាលែងចូលនៅក្នុង phone នេះហើយគឺវាចូលទៅក្នុងតា Telegram ទេអញ្ចឹងបើសិនជាអ្នកនរគ្នាបើកមុខងារហ្នឹងគឺវាមិនចូលគ្នាអញ្ចឹងសម្រាប់ iPhone គឺវាមានភាពប្រឈមមួយគឺដូចជា Zoom ដូចជា Chat អីគឺ call មកចូលនៅក្នុងអា call ហ្នឹងហើយអញ្ចឹងវាជាហានិភ័យមួយបើសិនអ្នកនរគ្នាចង់លាក់កំបាំងណាមួយនៅក្នុងទូរស័ព្ទ iPhone បាទសម្រាប់ Android គឺអត់មានបញ្ហាអីទេបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងសម្រាប់ការបិទការរួមបញ្ចូល call ជាមួយនឹង Telegram ក៏ដូចជា phone បាទអរគុណជួបគ្នាវីដេអូក្រោយបាយបាយ